ផែនដីបាត់បង់ព្រៃប្រមមាចារីប៉ុនទីលានបាល់ទាត់រៀងរាល់5វិនាទីនេះគឺស្មើនឹងទីលានបាល់ទាត់នៃឈើដំបានត្រូពិចដែលគេបានកាប់ឬដុតរៀងរាល់5វិនាទីយោងតាមការវិភាគតិនន័យភូក្រណូដែលផ្សព្វផ្សាយនៅថ្ងៃទី27ខែមីនាឆ្នាំ2023បានឲ្យដឹងថានៅឆ្នាំ2022ផែនដីបានបាត់បង់វិសាលភាពនៃព្រៃប្រមមាចារីដំបានត្រូពិចប៉ុនប្រទេសស្វីសឬហូឡង់ ប្រព័ន្ធជីវៈចម្រុះដែលមិនធ្លាប់ត្រូវបានប៉ះពាល់ត្រូវបានបប្លាញភ ieck ចរន្តដើម្បីយកដីធ្វើកសិកម្មនឹងជិញចំសាត់វិជាស្ថានធនធានពិភពលោកឬវិជាស្ថានធនធានផែនដីដែលមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនបានសម្ណដ្ឋានថានេះគឺមានទំហំមួយទីលានបាល់ទាត់នៃឈើត្រូពិចដែលគេបានកាប់ឬដុតរៀងរាល់5វិនាទីទាំងយប់ទាំងថ្ងៃ គម្រោងការតាមដានតាមផ្កាយរណបនៃការកាត់បំផ្លាញព្រៃឈើរបស់អង្គការ Global Forest Watch បានកត់ត្រាថានៅឆ្នាំ2022 កាកបបផ្លាញ់ព្រៃឈើមានចរន្តជាង4កបៀ1លានហិកតាដែលជាប្រៃប្រមជ្ឈារ័យដែលមានសារៈសំខាន់ជាអាយុជីវិតសម្រាប់ស្ថានជីវៈចម្រុះនៃផែនដីក្នុងការស្តុកសារធាតុ Carbon លោកស្រី마카エラウェシនាយកអង្គការ Global Forest Watch បានអធិប្បាយថាយើងកំពុងបាត់បង់ឧបករណ៍ដ៏មានប្រសិទ្ធភាពបំផុតរបស់យើងដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុ គ.ក.ប.ស្ថានជីវៈចម្រុះការគ្រប់ត្រសុខភាពនិងមជ្ឈបាយត្រួតត្រុងជីវិតរបស់មនុស្សរាប់លាននាក់ ការកាត់របឿននៃការកាប់បំផ្លាញព្រៃឈើបានបន្តដោយគ្មានការទប់ស្កាត់ទោះបីជាមានការសន្យាផ្ដាច់ប្រកັນយកដោយមេដឹកនាំសំខាន់ៗនៅលើពិភពលោកនៅអង្គឡុងសន្និសិទអន្តរជាតិស្តីពីអាកាសធាតុលើកទី26នៅទីក្រុងឡាហ្គៅឆ្នាំ2021ក៏ដោយលោកស្រីវេសីបានបញ្ជាក់ថាចាប់តាំងពីដើមសតវត្សរ៍របស់យើងយើងបានចូលរួមការខិតខំប្រឹងប្រែងបារិស្ថានព្រៃឈើខ្លះដែលមានសារៈសំខាន់បំផុតនៃភពផែនដី ទោះបីជាមាននិន្នាការធ្វើឲ្យស្រឡំមកដោយដើមវិញជាច្រើនឆ្នាំក្តីនៅកម្រិតពិភពលោករុក្ខជាតិនិងដីស្រូបយក730%នៃការបញ្ចេញកាបូនចាប់តាំងពីឆ្នាំ1960ប៉ុន្តែឧស្ម័នកាបូនបានកាន់ឡើងពាក់កណ្ដាលវិញយោងតាមរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការ Global Forest Watch បានឲ្យដឹងដែលថាមនុស្សប្រមាណ1.6ពាន់លាននាក់ដែលចិញ្ចឹមពាក់កណ្ដាលគឺជាប្រជាជនជំនិនជាដើមអាស្រ័យដោយផ្អល់ទៅនឹងធនធានព្រៃឈើដើម្បីរស់នៅ នៅប្រទេសប្រេស៊ីលនៅក្រមអលណាតប្រធានាធិបតីប៊ុលស ոն ារូ រដ្ឋបាលប្រេស៊ីលបានបិទភ្នែកចំពោះការកាប់បំផ្លាញព្រៃឈើខុសច្បាប់ហើយសិល្បៈរបស់ជនជាតិដើមភាគតិចត្រូវបានធ្វើឲ្យទុកសោយនិងបំផ្លាញនយោបាយបរិស្ថានរបស់ប្រទេសប្រធាននាយដ្ឋបាលប្រេស៊ីលថ្មីលោកល្វីអ៊ីណាស៊ីអូលូឡាដាស៊ីវ៉ាបានដាក់ការថ្កោលទោសពីខែមករាបានសន្យានិងបង្ចប់ការកាប់បំផ្លាញព្រៃអាម៉ាហ្សូនរបស់ប្រេស៊ីលពីពេលនេះរហូតដល់ឆ្នាំ2030ប៉ុន្តែអ្នកជំនាញជាច្រើនបាននិយាយដំឡែកថាវាមានការប្រឈមជាច្រើនដើម្បីឈានទៅសម្រេចបាន អ្នកវិជាសាស្រ្តភ័យคล้ายថាអង់តូនឡេអាម៉ាហ្សូនដែលធ្វើឲ្យដំណើរការមិនល្អដោយសារការប្រែប្រួលអាកាសធាតុនិងការកាត់បំផ្លាញព្រៃឈើនិងប្រែคล้ายទៅជាវាស្មៅនៅពេលខាងមុខការប្រែប្រួលដែលនឹងផ្ដល់ផលវិបាកធ្វើឲ្យខូចខាតសម្ដាប់ធ្នាប់យ៉ាងស៊ីជម្រៅចំពោះលក្ខណ្ឌអូតូនីយមនៅទ្វីបអាមេរិកខាងត្បូងក៏ដូចជាផ្នែកដតីដតីទៀតនៅលើភពផែនដី